ខ្ញុំចង់សួរទៅបងស្រីស្រីកំមុំកំមុំដែលគាត់ធ្លាប់នៅកំមុំឬមកក៏អីចឹងមួយចំនួនតែគាត់ដែរជួបប្រវត្តិដូចជាខ្ញុំមកខ្ញុំមកធ្លាប់ជួបប្រវត្តិច្រើនមែនតែនតាំងពីអ្នកដែលស្រឡាញ់យើងគឺខ្ញុំធ្លាប់ជួបប្រវត្តិតាំងពីប្តីគេតាំងពីមនុស្សមេម៉ាយអីចឹងភាគច្រើនខ្ញុំជួបប្រវត្តិគឺភាគច្រើនគឺមនុស្សគឺប្តីគេខ្ញុំនិយាយមែនខ្ញុំធ្លាប់រូបខ្ញុំផ្ទាល់គឺខ្ញុំធ្លាប់គេជួលខ្ញុំឲ្យធ្វើជាប្រពន្ធចុងគេគេជួលខ្ញុំឲ្យគេឲ្យខ្ញុំ500ឡាក្នុងមួយខែគឺគេធ្វើពេទ្យតាហ៊ានខ្ញុំនិយាយមែនពេទ្យតាហ៊ានហើយខ្ញុំឆ្ងល់ទៀតថាពេទ្យតាហ៊ាននឹងប្រាក់ខែប្រហែលបានហ៊ានជួលខ្ញុំឲ្យខ្ញុំធ្វើប្រពន្ធចុងឲ្យផ្ដល់ប្រាក់ខែខ្ញុំមួយខែ500ដុល្លារហើយពេលហ្នឹងខ្ញុំនៅអាយុប្រហែលជា17 18ឆ្នាំគឺខ្ញុំនៅក្មេងមែនតើ10អេ17 18ឆ្នាំពេញកំមុំហីមិនមែននៅក្មេងទេខ្ញុំមិនដែលទទួលបានអារម្មណ៍បែបហ្នឹងឯងហើយខ្ញុំជាអ្នកលក់ចាប់ហួយខ្ញុំលក់ចាប់ហួយនៅតាមភូមិពេលហ្នឹងគឺទាហានគេបានចុះមកសមយុទ្ធនៅខេត្តកពតយើងគឺស្រុកជុំគិរីជុំគិរីខេត្តកពតយើងហ្នឹងខ្ញុំអើយគាត់បានចុះមកហើយដូចថាគាត់ស្គាល់គាត់អីចឹងទៅគាត់សុំលេខសុំអីដើម្បីទិញអីវ៉ៃអវ៉ាន់យើងយកទៅអីចឹងណាពេលសុំយូរយូរហើយគាត់បាន chat មកយើងគាត់មិន chat តាមលេខហ៎កាលនោះគេមានសារលេខហ៎ chat តាមលេខហើយគាត់បែរជាសុំខ្ញុំហ្នឹងធ្វើជាប្រពន្ធចុងរបស់គាត់សុំខ្ញុំធ្វើជាប្រពន្ធចុងរបស់គាត់គាត់ឲ្យប្រាក់ខែខ្ញុំមួយខែ500ដុល្លារពេលហ្នឹងអារម្មណ៍ខ្ញុំគឺខ្ញុំគិតថាគេកំពុងតែមើលងាយខ្ញុំគេកំពុងតែមើលងាយខ្ញុំហេតុអីបានម្នាក់ហ្នឹងគាត់ធ្វើដល់ជាទាហានធ្វើដល់ជាទាហានណាអ្នកទាំងអស់គ្នាទាហានប៉ូលីសខ្ញុំមិនដឹងថាប៉ូលីសហើយទាហានវាដូចគ្នាទេអើយបែរជាជួយខ្ញុំឲ្យធ្វើជាប្រពន្ធចុងរបស់គាត់បើសិនជាមនុស្សដែលគិតមួយទៀតគឺខ្ញុំគិតថាគេកំពុងតែមើលងាយខ្ញុំគេគិតថាខ្ញុំជាអ្នកស្រែអ្នកក្រអត់មានសមត្ថភាពរលុយខ្លួនឯងមែនបានដល់ថ្នាក់អើយគិតមកលើខ្ញុំឲ្យខ្ញុំទៅធ្វើជាប្រពន្ធចង់របស់គាត់ហើយគាត់បាននិយាយទៀតថាធ្វើជាប្រពន្ធចង់របស់គាត់ទៅគាត់ឲ្យអ្នកស្រុកអ្នកភូមិដឹងឮហើយគាត់ឲ្យមេឃុំមេអីអីអីណាណីចឹងដឹងឮចឹងខ្ញុំថាទោះបីជាខ្ញុំអត់អីស៊ីដល់ងាប់ក៏ខ្ញុំមិនធ្វើជាប្រពន្ធចង់អ្នកឯងដែរខ្ញុំមិនធ្វើទេហើយវាឆ្ងាញ់អីគាត់មានមិត្តភក្តិគាត់ម្នាក់ទៀតណាគាត់ចង់បានយើងធ្វើប្រពន្ធចង់គាត់ទៀតខ្ញុំនិយាយមែនជីវិតខ្ញុំខ្ញុំជួបអស់ហើយខ្ញុំជួបតាំងពីអ្នកដែលគេជួលខ្ញុំធ្វើជាប្រពន្ធចង់របស់គេអ្នកដែលលើមេម៉ាយខ្ញុំនិយាយមែនខ្ញុំជួបហ្មងខ្ញុំជួបហ្មងខ្ញុំនិយាយផ្ទាល់ហើយខ្ញុំចង់ប្រាប់ទៅថាអ្នកឯងធ្វើការធំប្រពន្ធនឹងហើយហេតុអីបានជាមើងងាយមកដល់ស្ត្រីគាត់ជាស្ត្រីមើងងាយមិនថាបើអាហ្នឹងអញនិយាយបានថាយកលុយមកទិញក្បាលគេយកលុយមកទិញក្បាលគេជុំខ្ញុំនិយាយថាទោះបីជាខ្ញុំងាប់ទៅវិញក៏ខ្ញុំអត់យកប្តីទៅហ៊ានដែរខ្ញុំនិយាយមែនងាប់ទៅវិញក៏ខ្ញុំអត់យកដែរព្រោះមនុស្សទៅហ៊ានពីសាវ៉ាណាស់សាវ៉ាមែនតែនមិនខ្ញុំដឹងសាវ៉ាអត់ព្រោះឪខ្ញុំគាត់ធ្លាប់ធ្វើទាហានម៉ែខ្ញុំមុននឹងយកឪខ្ញុំឲ្យឪខ្ញុំជប់ធ្វើទាហានសិនបានគាត់យកប្តីគាត់ទៅសពថ្ងៃហ្នឹងខ្ញុំនិយាយមែនចាំមិនថាអើយផ្ដាំទៅបងបងទាហានដែលគាត់ធ្វើពេទ្យធ្វើអីក៏ដោយកុំធ្វើអញ្ចឹងទៀតអត់ល្អទេខ្មាស់គេណាណាខ្មាស់គេណាបើសិនជាគេអត់ស្រឡាញ់យើងខ្មាស់គេហើយគេហ្នឹងមិនមែនព្រមទៅធ្វើជាប្រពន្ធចុងរបស់យើងព្រមទៅទឹកភ្នែកទឹកសបោឲ្យប្រពន្ធដើមគេចាក់រុកស្កឹះស្គៀលជេហ្នឹងមែនអើយអញអើយ។